រីសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងអ្នកគ្រូនៅក្នុងមេរៀនទី49ចាមុខវិជ្ជាភាសាខ្មែរថ្នាក់ទី3ណាចាមុខវិជ្ជាភាសាខ្មែរថ្នាក់ទី3គឺយើងចូលមេរៀនថ្មីហើយចាគឺមេរៀនទី49ហើយមេរៀនទី49មានចំណងជើងថាផ្នែកសញ្ញាសុវត្ថិភាពនីតិរដ្ឋចាអានតាមអ្នកគ្រូទាំងអស់គ្នាណាផ្នែកសញ្ញាសុវត្ថិភាពនីតិរដ្ឋចាអញ្ចឹងក្នុងនោះគឺជាអំណាចណាក្នុងមេរៀនទី49នៅអញ្ចឹងអ្នកគ្រូចង់ឲ្យបងប្អូនទាំងអស់គ្នាអានអំណាចនៅតពទី156ចា៎នៅតពទី156រួចសង្កេតផ្នែកសញ្ញាខាងក្រោមផ្នែកសញ្ញាគេកូនចង់ដឹងកូនបានសិក្សានៅតពទី156ចា៎គឺសិក្សាភាសាខ្មែរផ្នែកទី3នៅតពទី156ចា៎បើជាមួយនឹងអ្នកគ្រូទាំងអស់គ្នាចា៎នេះកូនបានហើយឬឃើញហើយចា៎ឃើញផ្នែកសញ្ញានៅខាងក្រោមហ៎ចា៎អញ្ចឹងថ្ងៃនេះមេរៀននេះទីយើងរៀនអំពីផ្នែកសញ្ញាទាំង2ទាំង3ហ្នឹងណាអញ្ចឹងកូនត្រូវអានអត្ថបទលើតពណ៌ហ្នឹងហើយបើកូនអាចសង្ខេបបានសង្កេតថាផ្នែកសញ្ញាហ្នឹងទីចង់បានន័យថាយ៉ាងម៉េចនេះផ្នែកសញ្ញាហ្នឹងទីចង់បានន័យថាយ៉ាងម៉េចផ្នែកសញ្ញាហ្នឹងទីចង់បានន័យថាយ៉ាងម៉េចអញ្ចឹងទៅបើកូនអានអត្ថបទសិនអញ្ចឹងមើលកូនអានអត្ថបទអ្នកគ្រូសូមអានអត្ថបទឲ្យកូនស្ដាប់សិនណាចា៎មកចាំស្ដាប់អ្នកគ្រូទាំងអស់គ្នាហើយបើសិភើឡើងទាំងអស់គ្នាណាចា៎មេរៀនទី49ផ្នែកសញ្ញាសុវត្ថិភាពនេះនានាចា៎អំណានចូលកូនអានអត្ថបទនិងសង្កេតផ្នែកសញ្ញាខាងក្រោមចា៎រួចឆ្លើយនឹងសំណួរបន្តិចអ្នកគ្រូមិនទាន់ឲ្យឆ្លើយនឹងសំណួរទេថ្ងៃនេះកូនកូនអានហើយសង្កេតមើលផ្នែកសញ្ញានីមួយៗខាងក្រោមនឹងតើផ្នែកសញ្ញាទាំងអស់នោះបានន័យថាយ៉ាងម៉េចចា៎មកចាប់ដើមផ្នែកសញ្ញាមានច្រើនដូចជាផ្នែកសញ្ញាបញ្ជាផ្នែកសញ្ញាបំរាមផ្នែកសញ្ញាអាសន្ននិងផ្នែកសញ្ញាគ្រោះថ្នាក់ជាដើមផ្នែកសញ្ញាគ្រោះថ្នាក់មានច្រើនប្រភេទទៀតដូចជាសញ្ញាក្បាលខ្វោចសញ្ញាការរហ័នសំណងសញ្ញាគូខ្វែងផ្លាក់ផ្នែកសញ្ញានីមួយនីមួយមានន័យខុសគ្នានៅលើផ្ទៃដីបើមានផ្នែកសញ្ញាក្បាលខ្វោចមានន័យថានៅទីនោះមានវិញឬគ្រប់មិនតតុម្យ៉ាងទៀតបានទៅតាមផ្លូវមានសញ្ញាតារខានបញ្ជាក់ឲ្យអ្នកដំណើរប្រុងប្រយ័ត្នត្រូវទីនោះមានការជួសជុលទៅឬប្រព័ន្ធលូជាដើមផ្នែកសញ្ញាទាំងនោះធ្វើឲ្យយើងដឹងពីចំណុចគ្រោះថ្នាក់ផ្សេងផ្សេងដូចនេះដើម្បីជៀសវាងគ្រោះថ្នាក់ផ្សេងផ្សេងយើងត្រូវស្វែងយល់ពីផ្នែកសញ្ញាទាំងនោះឲ្យបានច្បាស់លាស់ដើម្បីរស់នៅប្រកបដោយសុវត្ថិភាពចា៎មកអញ្ចឹងនៅក្នុងអត្ថបទថ្មីអ្នកគ្រូអានហើយគេមានផ្នែកសញ្ញា3ដែលគេនិយាយណាគឺផ្នែកសញ្ញាទី1គឺផ្នែកសញ្ញាក្បាលខ្មៅអញ្ចឹងផ្នែកសញ្ញាក្បាលខ្មៅហ្នឹងតើកូនគិតថាយ៉ាងម៉េចគេដាក់សញ្ញាផ្នែកសញ្ញាក្បាលខ្មៅបើគេថានៅទីនោះមានគឺកន្លែងដែលគ្រូថ្នាក់ឬក៏មានតែបន្ទាប់ទូគេដាក់សញ្ញាបែបនេះចា៎បន្ទាប់មកទៀតគឺសញ្ញាពណ៌លឿងនេះហើយបួនជ្រុងនេះបើគេថាសញ្ញានៅខាងមុខមានតែការរខានចា៎មានការរខានការសារសំខាន់មានការធ្វើលូឬក៏ធ្វើអីផ្សេងផ្សេងជាដើមណាមកផ្នែកសញ្ញាមួយទៀតគឺសញ្ញាផ្នែកសញ្ញាចុងក្រោយបានន័យថាផ្នែកសញ្ញាគ្រោះថ្នាក់ហាមចាហាមប៉ះពាល់សាក់ហាមប៉ះពាល់អីអញ្ចឹងទៅនៅខាងមុខណាចាអញ្ចឹងគឺអ្នកគ្រូបានអានអត្ថបទតែហើយហើយក៏សង្កេតមើលរូបទាំង3ទៅហើយអញ្ចឹងកូនអានទៅទៀតអានអត្ថបទឲ្យអ្នកគ្រូស្ដាប់ចាហើយអាចថតជាវីដេអូដែលពេលកូនអានអត្ថបទនោះឬក៏ថតជាសំឡេងខ្ញុំមកឲ្យអ្នកគ្រូតាមកម្មវិ